ហើយជនស្នើឲ្យសមត្ថកិច្ចចាត់វិធានការលើក្រុមផលិតមេតិកាចលាចលដល់សង្គមព្រោះតែផលប្រយោជន៍ផ្ទាល់ខ្លួនទាំងពេញវីដេអូសកម្មភាពលួចរថយន្តរបស់ក្រុមចោរដែលមានគ្នាពីរនាក់បានផុសចាករំលែកដល់ក្រុមផលិតមេតិកាត្រឹមតែប្រមាណប្រមាណមកមុនក៏លោកចៅវិញព្រោះតែមហាជនភ្ញាក់ផ្អើលស្មានថានោះជាសកម្មភាពលួចរថយន្តមែនតែន ហើយម្ចាស់រថយន្តទំនងជាភ័យខ្លួនយ៉ាងណាមហាជនស្នើឲ្យអាជ្ញាធរចាត់វិធានការត្រឹមតែលើក្រុមមួយនេះបន្ទាប់ពីស្ងប់ស្ងាត់មើលរយៈពេលនេះក្រុមអ្នកផលិតការរុកលុយតាមបណ្ដាញសង្គមបានបំពេញសង្គមបានដឹកមុខសារជាថ្មីជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមសង្កេតឃើញថាបុគ្គលមួយចំនួនចាប់ផ្ដើមផលិតមេតិកាបង្កចលាផលបង្កចលាចលនិងសន្តិសុខសង្គមអូគឺការផលិតវីដេអូសកម្មភាពចោលលួចរថយន្ត ធ្វើឲ្យមហាជនមានការយល់ច្រឡំយ៉ាងខ្លាំងនៅរសៀលថ្ងៃប្រហោះទី18ខែកក្កដាឆ្នាំ2020នេះតាមយកគណៈនៃទឹកទឹកមួយមានឈ្មោះថាខីខាត់បានបង្ហោះវីដេអូប្រមាណ3នាទីដែលបង្ហាញពីសកម្មភាពចោលលួចរថយន្តតែមិនបានសម្រេចដោយពួកគេប្រើកាមេរ៉ាទូរស័ព្ទដើម្បីថតសកម្មភាពដោយឆ្នៃធ្វើដូចជាកាមេរ៉ាសវត្ថិភាពគណៈវីដេអូនោះត្រូវបានម្ចាស់គណៈនៃនោះលុបចោលវិញក្រោយមានការជជែកសួរដេញដោលពីមហាជនប៉ុន្តែយ៉ាងណាមុនន
ចំពោះការបង្កើតបណ្ដាញសង្គមបានលើកឡើងថាវាជាការបង្កើតបណ្ដាញសង្គមដើម្បីបង្កើនការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍសង្គមជាតិ។ដោយសារតែការរកកម្មពិតប្រកបបង្កឲ្យមានការផ្ញើផ្អើលខ្លាំងថែមទៀត។យ៉ាងណាអ្នកលេងបណ្ដាញសង្គមបាននិយាយគុណទៅលើក្រុមអ្នកផលិតមេតការបែបបំពុលសង្គមថារឿងដែលល្អជាច្រើន។ហេតុអីមិនមានកំណត់បង្កើតបែបជាបង្កើតរឿងអសន្តិសុខបែបនេះ?នឹងបានចំណុំពោលឲ្យអាជ